ចម្រើនពរនេះគឺជាបរិវេណនៃប្រាសាទកោះកេដែលជ្រក់ចូលប្រាសាទគឺមានបងប្អូនយើងលក់ដូរមានបាយមានម្ហូបអាហារមានសម្លៀកបំពាក់ក៏ដូចជាមានអីផ្សេងផ្សេងជាច្រើនដែលបងប្អូនខ្មែរយើងអ្នកលក់ដូរនៅតាមប្រាសាទហើយនេះគឺជាប្រាសាទកោះកេហើយមានទិដ្ឋភាពល្អស្អាតហើយប្រាសាទកោះកេដែលច្រកចូលទៅខាងក្នុងមានក្បូរក្បាច់រចនាយ៉ាងច្រើនហើយប៉ុន្តែក្រន្ធស្ថាននៅនឹងវាមិនមែនជាយើងបានមើលអត់បានទាំងអស់ទេព្រោះបែកបាក់ក៏មានខ្លះដែរប៉ុន្តែនៅតាមច្រកតាមផ្លូវចូលគឺមានក្បាច់មានអីខ្លះខ្លះក្រន់បានមើលព្រោះឥឡូវតាមនេះគឺមានតាមផ្លូវចូលទៅហើយមានបងប្អូនយើងមកទស្សនាផងដែរនៅប្រាសាទកោះកេនេះនៅក្នុងទិដ្ឋភាពបែបនេះបងប្អូនយើងចូលទៅប្រាសាទហ្នឹងមានសូរសំឡេងសត្វហ្នឹងហើយមានយំតិចតិចចឹងទៅហើយចូលទៅក្នុងមានភាពស្ងប់ស្ងាត់ល្អណាអានេះគឺខាងច្រកចូលប្រាសាទកោះកេណាហើយទស្សនាបណ្ដាបណ្ដាទៅនេះខ្ញុំគិតថាអាភិបានដើរមើលតាមទីធ្លាច្រកចូលទៅប្រាសាទកោះកេក៏ប៉ុន្តែមុននឹងចូលហ្នឹងក៏បានថតជុំវិញនេះព្រោះនៅកន្លែងនេះមានដើមឈើធំធំមានក្បូរក្បាច់ខ្លះដែរហើយបន្សល់ហ្នឹងប៉ុន្តែវាបែកបាក់ខ្លះច្រើនដែរហើយបោះក៏ប៉ុន្តែនៅអាចទស្សនាបាននៅតាមប្រាសាទនេះគឺមានទិដ្ឋភាពទ្រង់ទ្រាយដែលយើងចូលទៅមើលហើយនេះមានបងប្អូនយើងមកច្រើនដែរថ្ងៃអាទិត្យបោះចំថ្ងៃអាទិត្យហើយគាត់មកនាំកូននាំចៅនាំម្ដាយពុកគាត់មកទស្សនានៅប្រាសាទនេះផងដែរណាហើយប្រាសាទកោះកេនេះមើលទៅគឺនៅខាងក្នុងស្អាតបងនឹងអញ្ចឹងពុទ្ធបរិស័ទយើងមើលនេះគឺធម្មភាពថនអំពីទិដ្ឋភាពដែលពុទ្ធបរិស័ទបងប្អូនយើងបានចូលទៅទស្សនានៅប្រាសាទបងហ្នឹងហើយតិចទៀតយើងនឹងចូលទៅខាងក្នុងថាតើប្រាសាទកោះកេនោះស្អាតយ៉ាងណាពុទ្ធបរិស័ទយើងនឹងតាមដានបន្តទៅមើលវីដេអូនឹងឲ្យចប់ទៅឃើញនេះគឺយើងមុននឹងចូលនឹងគឺមាននៅគេដាក់ប្រាសាទកោះកេបងនឹងឲ្យមានប្រវត្តិយ៉ាងណាគឺខ្លីចឹងណាចឹងយើងចូលទៅតាមផ្លូវដែលត្រូវចូលទៅប្រាសាទនឹងទៅខាងក្នុងបងតែខាងក្នុងនោះគឺមានសភាពស្ងប់ស្ងាត់ល្អមានមនុស្សនៅខាងក្នុងដែរបងមានអ្នកយាមមានការយាមចឹងដែរមើលប្រាសាទហ្នឹងហើយក៏ប៉ុន្តែមុននឹងចូលទៅនោះគឺតាមផ្លូវដែលយើងដើរទៅនោះគឺមានសភាពស្ងប់ស្ងាត់ល្អហើយលាយឡំដោយដើមឈើមានសត្វយំអីចឹងទៅបងនឹងចូលទៅក្នុងនេះគឺច្រកចូលទៅក្នុងប្រាសាទកោះកេបងចឹងពុទ្ធបរិស័ទបងប្អូនយើងអ្នកចូលទៅបានទស្សនាគឺថានឹងមានសភាពស្ញោចអស្ចារ្យហើយខែនេះក៏
មានសភាពឃ្យូខ្ចីនៅខាងក្នុងណានេះគឺខ្ញុំគណៈអាត្មាភាពបានដើរទៅជិតដល់បើហើយនៅខាងមុខនេះមានកបោក្បាច់ខ្លះដែរហើយបន្តទៅទៀតនេះមានជីកស្រះជុំវិញហើយទៅដល់នឹងគឺមានខ្លងទ្វារចូលតបមកយើងដើរចូលទៅក្នុងប្រាសាទហើយនឹងឃើញនៅទិដ្ឋភាពដ៏ស្រស់ស្អាតដូចជាពីរ៉ាមីតហ្នឹងហើយយើងឃើញតែប្រទេសគេប៉ុន្តែតាមការពិតនៅអង្គរនៅទឹកដីនៃព្រះរាជាណាចក្រកម្ពុជារបស់យើងនៅប្រាសាទកោះកេរនេះក៏មានទិដ្ឋភាពល្អស្អាតហ្នឹងហើយនៅត្រង់ទ្រីដែលយើងចូលទៅទស្សនាអញ្ចឹងប៉ុន្តែពុទ្ធបរិស័ទយើងនឹងបានទៅមើលទៅឃើញថាទិដ្ឋភាពស្រស់យ៉ាងណានេះខ្ញុំគិតថាវាជាថតឲ្យពុទ្ធបរិស័ទបងប្អូនយើងមើលឲ្យចាំចូលទៅក្នុងយើងនឹងទស្សនាឃើញអំពីប្រាសាទហ្នឹងតើស្អាតយ៉ាងណាហ្នឹងហើយគឺប៉ុន្តែมันបានឡើងទៅទេព្រោះពេលវេលាខ្ញុំគិតថាធម្មភាពมันបានឡើងទៅខាងលើដល់កំពូលតែម្ដងទេតែគ្រាន់តែថតតាមទីធ្លាទីកន្លែងចូលមុននឹងទៅដល់កន្លែងប្រាសាទដែលធំនៅកណ្ដាលបងហ្នឹងហើយគឺច្រកចូលទៅបាទទីគឺពុទ្ធបរិស័ទយើងនឹងមើលតាមប្រាសាទនេះទៅបងនឹងមានដើមឈើមានអីចឹងទៅហើយយើងនឹងទៅទស្សនានៅប្រាសាទខាងក្នុងបងនឹងដើរទៅខាងក្នុងនឹងឃើញមានដើមឈើមានទីកន្លែងនេះគឺជាផ្លូវច្រកចូលទៅបងច្រកចូលទៅរកប្រាសាទចឹងគឺពុទ្ធបរិស័ទយើងនឹងទៅបានទស្សនានៅប្រាសាទនៅទីនោះតើមានទិដ្ឋភាពស្រស់ស្អាតយ៉ាងណាដែលជាទីកន្លែងសម្រាប់យើងឃើញថាទឹកដៃឬក៏ស្នាដៃនៃពពកបរោះដែលដូនតារបស់យើងបានធ្វើនៅប្រាសាទគួរឲ្យស្ញប់ស្ញែងមានរបៀបយ៉ាងណាយ៉ាងណាគឺយើងនឹងទស្សនាមើលអំពីប្រាសាទនឹងឯងបងនេះគឺច្រកចូលទៅជិតដល់ហើយនឹងនេះខ្ញុំគិតថាភាពនឹងថតតាមនេះបណ្ដាអញ្ចឹងទៅបងដើរចូលទៅប្រាសាទណាអញ្ចឹងទៀតថតតាមផ្លូវតាមអីហូហែនឹងឯងមិនបានជា perfect ប្រហែលនេះវីដេអូប៉ុន្តែគ្រាន់តែថាថតដើម្បីចែកជូនដល់បងប្អូនយើងអ្នកទស្សនាអ្នកស្រឡាញ់អំពីស្នាដៃរបស់ពុទ្ធបរិស័ទយើងដែលបានសាងសង់សម្រាប់កូនខ្មែរសម្រាប់អ្នកនៅក្នុងប្រទេសកម្ពុជាគួរតែស្ញប់ស្ញែងនេះបើចូលទៅខ្លងទ្វារនៅប្រាសាទកោះកេរចូលទៅខាងក្នុងបើនឹងមានភាពស្អាតនឹងហើយស្មៅខ្ជិលខ្ជៃនៅទីនោះបងហើយមានមនុស្សម្នាគាត់ដើរគាត់ឡើងទៅលើបងតែអាភិបអត់បានឡើងទៅលើទេនឹងហើយដោយសារពេលវេលាខ្លីហើយបញ្ញាប់ឆានបងអញ្ចឹងទៅគឺបានត្រឹមហ្នឹងបងនឹងហើយបានថតចែកជូនដល់ពុទ្ធបរិស័ទយើងអ្នកទស្សនាពីប្រាសាទហ្នឹងនឹងហើយបើចង់ទៅលេង
នឹងគឺថាប្រាសាទកោះកេរខែនេះស្អាតបងមើលឃើញឃើញស្មៅខៀវខ្ចីតែម្ដងដែលយើងទស្សនាទៅឃើញថាប្រាសាទហ្នឹងឯងគឺមានសភាពខ្ចីល្អបងហ្នឹងហើយទឹកដីនៃប្រាសាទកោះកេរហើយមានបងតន្ត្រុកគាត់យាមនៅទីនោះហ្នឹងហើយហើយថតរូបបានមកប៉ុស២ប៉យអញ្ចឹងទៅហើយបានត្រឡប់មកវិញបងនេះគឺជាទិដ្ឋភាពដ៏ស្រស់ស្អាតនៅខាងលើណាហ្នឹងហើយប៉ុន្តែអត់បានឡើងទៅទីនៅក្នុងហ្នឹងប៉ុន្តែនេះទិដ្ឋភាពវិញយល់ណាប្រាសាទហ្នឹងនៅកណ្ដាលគឺស្អាតយើងមើលទៅទស្សនាទៅហើយមានស្មៅខ្យូស្អាតមែនតើបងអញ្ចឹងយើងអាចទស្សនាបាននៅប្រាសាទកោះកេរនេះនឹងដែលខ្ញុំគណៈអាត្មាភាពបានពីយូរហើយបានថតនៅសកម្មភាពនៅការដើរមើលប្រាសាទហ្នឹងហើយក៏ត្រឡប់មកវិញហើយក៏សូមអរគុណហើយសូមចម្រើនពរដល់ពុទ្ធបរិស័ទហ្នឹងហើយដែលបានទស្សនានៅសកម្មភាពរបស់ខ្ញុំគណៈអាត្មាភាពបានដើរមើលទស្សនានៅប្រាសាទកោះកេរអញ្ចឹងក៏សូមចម្រើនពរហើយសូមបានសេចក្តីសុខសេចក្តីចម្រើនដល់អ្នកគ្នាផង